បាទជម្រាបសួរបងប្អូននៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពី AirDrop មួយទៀតគឺ CryptoRank បាទអញ្ចឹង AirDrop ហ្នឹងគឺចេញយូរហើយបងប្អូនអាចចូលទៅលីងវីដេអូខ្ញុំខាងក្រោមគ្រាន់តែចុចលីងទៅបងប្អូននឹងទទួលបានការម៉ាញកាក់ហ្នឹងបាទការម៉ាញកាក់ហ្នឹងហើយទទួលបានកាក់ពី AirDrop ហ្នឹងបាទអាហ្នឹងគឺជាពិន្ទុបងប្អូនបាទ current point ហ្នឹងបាទយើងម៉ាញបាទហើយម៉ាញរយៈពេលមួយជុំហ្នឹងទៅហើយយើងមកក្លែមកាក់នឹងទៅបងប្អូនមានពេលឬបងប្អូនអត់ពេលបងប្អូនគ្រាន់តែចុចលីងនឹងជួញទៅបងប្អូនទទួលបានពិន្ទុនឹងទុកចោលក៏បានដែរតែយើងអត់ទាន់ដឹងថាពិន្ទុនឹងដូរបានប្រមាណកាក់ចាយជាកាក់នឹងបានប្រមាណដុល្លារអីប៉ុន្មានដុល្លារយើងអត់ទាន់ដឹងទេបាទហើយយើងការរកកាក់នៅក្នុងគ្រីបតូរ៉េងហ្នឹងបាទបងប្អូនអាចធ្វើទៅតាម task ដែលវាឲ្យធ្វើដូចជាចុចជាន់ Twitter ចុចជាន់ Telegram ឬក៏បាទនៅក្នុង list គេដែលបង្ហាញហ្នឹងអញ្ចឹងខ្ញុំនេះខ្ញុំ connect ជាមួយ Gmail ខ្ញុំដើម្បីចុចជាន់ Twitter ដើម្បីទទួលបានកាក់បន្ថែមអញ្ចឹងបើបងប្អូនមានពេលហើយបើបងប្អូនអត់ពេលគ្រាន់តែចុចជាន់បានពិន្ទុទុកចោលក៏បានដែរបាទចាំមើលវិញអាស្រ័យលើបងប្អូនធ្វើបានច្រើនបងប្អូនទទួលបានវាត្រប់កាន់តែច្រើនហើយគេចែក list នៅក្នុងទីផ្សារឆេងពេលណាយើងនឹងទទួលបានលុយនៅពេលនោះដែរបាទបាទអញ្ចឹងនេះខ្ញុំទទួលបានខ្ញុំ claim បាទឃើញទេបាទ claim បានហើយអាត្រប់ជាច្រើនបានទម្លាក់គម្រោងថ្មីថ្មីជាច្រើនណាបងប្អូនអាចចូល claim យកទៅដែលខ្ញុំបង្ហាញនៅវីដេអូនៅក្នុង playlist រកចំណូលតាម online របស់ខ្ញុំហ្នឹងបាទបងប្អូនចូលទៅក្លែមទុកក៏បានដែរបើអត់មានពេលធ្វើក្លែមយកទៅក្រែងយកបានខ្លះពី AirDrop អស់ហ្នឹងបាទបាទដូចជា AirDrop Hamster Combat ហ្នឹងនឹងចេញបាទចេញចែកឲ្យបងប្អូនយើងបានដឹងហើយគឺថ្ងៃ26ខែ9ហ្នឹងនឹងចែកហើយអញ្ចឹងអ្នកខ្លះបានប៉ុន្មានយើងចាំមើលពីក្រោយហ្នឹងបាទហើយ AirDrop កាក់ឆ្មាបន្ទាប់ពីកាក់ឆ្កែហ្នឹងបងប្អូនចូលទៅក្លែមយកដែរណាកាក់ឆ្មាហ្នឹងដែលខ្ញុំបង្ហាញការវីដេអូមុនហ្នឹងបាទសូមស្រូតឡើងបាទវាចូលនៅក្នុងទីផ្សារ Binance ហើយបាទចូល list នៅក្នុងទីផ្សារ Binance ហ្នឹងនៅក្នុង live pool ហ่ะវាមិនទាន់សម្រាប់ជាផ្លូវការទេបាទរងចាំមួយថ្ងៃទៀតនេះវាជូនដំណឹងហ่ะបងប្អូនទៅមើលទៅបាទនៅធ្វើ Twitter វាទៅណាបាទអញ្ចឹងខ្ញុំអាច invite friend ដើម្បីទទួលបានកាក់បន្ថែមអញ្ចឹងទៅឬក៏បន្ទុកបន្ថែមបាទបាទនេះ AirDrop crypto rank ហ្នឹងបាទហើយបងប្អូន AirDrop នេះគឺឲ្យ connect wallet ណាបាទអញ្ចឹង AirDrop ខ្លះតើឲ្យ connect wallet យើងរងចាំសិនបាទអញ្ចឹងខ្ញុំ wallet ខ្ញុំអាចបងប្អូនអាចដាក់ wallet Telegram ក៏បាន wallet ផ្សេងផ្សេងបងប្អូនអាចបង្កើតបានឲ្យតែមាន Gmail ហើយពេលបង្កើតបងប្អូនត្រូវចាំ12ពាក្យឬក៏24ពាក្យកត់ទុកដល់ខ្លួនឯងបាទបងប្អូនអត់ចាំទេកាក់បងប្អូនលុយបងប្អូននឹងបាត់បង់ហើយបាទអញ្ចឹងខ្ញុំក្លែមយកនេះបាទអញ្ចឹងវាគ្រប់មួយជុំនឹងហើយខ្ញុំក្លែមយកមក216ពិន្ទុបាទហើយយើងម៉ាញវាទៀតមកស្ដាន farming ទៅបាទយើងម៉ាញអញ្ចឹងទៀតទៅយើងបិទចេញពី AirDrop ហ្នឹងទៅបាទចេញពី Telegram ហ្នឹងទៅយើងចូលផ្សេងយើងគ្រាន់ម៉ាញទុកហើយរយៈពេលយើងមកពេលវាវិលគប់ចប់អញ្ចឹងយើងមកក្លែមវាយកទុកតែម្ដងណាបើមានពេលណាបាទហើយ invite link អញ្ចឹងបាទអញ្ចឹងខ្ញុំក្លែមនេះថែមទៀតនេះវាបានគេមករកបន្ទុកថែមទៀតបាទហើយយើងចូលបំពេញថាសហ្នឹងមិនមានពេលយើងចូលទៅចុចជាន់ជាន់ទៅវានឹងបានបន្ទុកតាមហ្នឹងណាបងប្អូនបាទបើបងប្អូនអត់ពេលក៏អត់ទៅទុកចោលតែម្ដងក៏បានដែរបាទគ្រាន់តែបានតិចបានច្រើនតែប៉ុណ្ណឹងបាទអញ្ចឹងបងប្អូនត្រូវការសូមចុះឈ្មោះនៅខាងក្រោមហ្នឹងទេណាហើយបងប្អូនអត់ត្រូវការមិនបាច់ចុះឈ្មោះទេបាទហើយនេះខ្ញុំសូម connect wallet បាទ connect ខ្ញុំដាក់ Myton wallet បាទខ្ញុំ connect ទុកហើយពេលណាវាចែក AirDrop ចូលនេះវាចូលក្នុង wallet យើងតែម្ដងបាទ connect បាទខ្ញុំចុច connect បាទអញ្ចឹងខ្ញុំ connect wallet អូខេណានេះឃើញទេ wallet ខ្ញុំអូខេហើយបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងបងប្អូនមានចម្ងល់អាច comment នៅខាងក្រុម Telegram KSL Technology នឹងបាននៅក្នុង comment វីដេអូនឹងបាទសូមអរគុណហើយសូមជម្រាបលា